នៅពេលដែលលោកអ្នកទិញលក់ដីធ្លីហើយត្រូវផ្ទេរកម្មសិទ្ធិដីធ្លីតើតម្រូវឲ្យលោកអ្នកមានឯកសារអ្វីខ្លះចាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនជាទីគោរពនិងជាទីមេត្រីចានៅថ្ងៃនេះនាងខ្ញុំក៏មានចំណេះដឹងមួយតាក់ទងជាមួយនឹងវិស័យដីធ្លីក៏ដូចជាវិស័យមួយនៅក្នុងចំណោមវិស័យទាំង14នៃអង្គភាពច្រកចេញចូលតែមួយរបស់រដ្ឋបាលខេត្តកណ្ដាលដែលនិយាយអំពីនៅពេលដែលលោកអ្នកទិញលក់ដីធ្លីហើយត្រូវផ្ទេរកម្មសិទ្ធិដីធ្លីតើតម្រូវឲ្យមានឯកសារអ្វីខ្លះចានៅពេលនេះសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាមួយនឹងខ្ញុំដូចតទៅតាមការឲ្យដឹងរបស់មន្ត្រីជំនាញនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តកណ្ដាលបានឲ្យដឹងថានៅពេលដែលលោកអ្នកទិញលក់ដីធ្លីហើយត្រូវផ្ទេរកម្មសិទ្ធិដីធ្លីតម្រូវឲ្យលោកអ្នកមានឯកសារដូចជា 1. ចំពោះភាគីអ្នកលក់ម្ចាស់ប័ណ្ណកម្មសិទ្ធិចំពោះភាគីអ្នកលក់ករណីក្នុងប័ណ្ណជាទ្រព្យរួមគ្នាប្តីប្រពន្ធលោកអ្នកត្រូវមានឯកសារដូចជាប័ណ្ណដីវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុច្បាប់ដើមពាក្យសុំចុះបញ្ជីផ្ទេរកម្មសិទ្ធិលិខិតលក់ផ្ដាច់ស្លាកក្បាត់ក្បាលដីអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទាំងពីរអ្នកប្តីប្រពន្ធច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចត្រូវមានសាក្សីម្នាក់ភ្ជាប់ជាមួយអត្តសញ្ញាណប័ណ្ណថតចម្លងចាចំពោះភាគីអ្នកលក់ករណីក្នុងប័ណ្ណជាទ្រព្យរបស់អ្នកនៅលីវទ្រព្យម្ខាងជារបស់ប្តីឬប្រពន្ធទ្រព្យមេម៉ាយឬទ្រព្យពោះម៉ាយលោកអ្នកត្រូវមានឯកសារដូចជាប័ណ្ណដីវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុច្បាប់ដើមពាក្យសុំចុះបញ្ជីផ្ទេរកម្មសិទ្ធិលិខិតលក់ផ្ដាច់ស្លាកក្បាត់ក្បាលដីអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចត្រូវមានសាក្សីម្នាក់ភ្ជាប់ជាមួយអត្តសញ្ញាណប័ណ្ណថតចម្លងចា 2. ចំពោះភាគីអ្នកទិញភាគីអ្នកទិញប្តីប្រពន្ធដាក់ឈ្មោះទាំងពីរនាក់ឬហៅថាទ្រព្យរួមគ្នាប្តីប្រពន្ធត្រូវមានឯកសារដូចជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទាំងពីរនាក់ប្តីប្រពន្ធច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចសេចក្តីចម្លងសម្បត្តិអាពាហ៍ពិពាហ៍សៀវភៅគ្រួសារឬសៀវភៅស្នាក់នៅច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចត្រូវមានសាក្សីម្នាក់ភ្ជាប់ជាមួយអត្តសញ្ញាណប័ណ្ណថតចម្លងចាចំពោះភាគីអ្នកទិញប្តីប្រពន្ធតែដាក់ឈ្មោះតែម្ខាងទ្រព្យប្តីឬទ្រព្យប្រពន្ធត្រូវមានឯកសារដូចជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទាំងពីរនាក់ប្តីប្រពន្ធច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចសេចក្តីចម្លងសម្បត្តិអាពាហ៍ពិពាហ៍សៀវភៅគ្រួសារឬសៀវភៅស្នាក់នៅច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចលិខិតបញ្ជាក់ប្រភេទទ្រព្យត្រូវមានសាក្សីម្នាក់ភ្ជាប់ជាមួយអត្តសញ្ញាណប័ណ្ណថតចម្លងចំពោះភាគីអ្នកទិញនៅលីវទ្រព្យលីវចាតម្រូវឲ្យលោកអ្នកមានឯកសារដូចជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចសេចក្តីចម្លងសម្បត្តិកំណើតលិខិតបញ្ជាក់ភាពនៅលីវត្រូវមានសាក្សីម្នាក់ភ្ជាប់ជាមួយអត្តសញ្ញាណប័ណ្ណថតចម្លងចាចំពោះអ្នកទិញជាមេម៉ាយឬពោះម៉ាយត្រូវមានឯកសារដូចជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចសេចក្តីចម្លងសម្បត្តិកំណើតសៀវភៅគ្រួសារឬសៀវភៅស្នាក់នៅច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចលិខិតបញ្ជាក់មេម៉ាយឬពោះម៉ាយត្រូវមានសាក្សីម្នាក់ភ្ជាប់ជាមួយអត្តសញ្ញាណប័ណ្ណថតចម្លងចា៎នាងខ្ញុំក៏សូមបញ្ជាក់បន្ថែមផងដែរថាអាចតម្រូវឲ្យមានឯកសារផ្សេងទៀតទៅតាមស្ថានភាពបុគ្គលជាក់ស្ដែងចា៎ហើយប្រសិនបើលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជននៅមានចម្ងល់តាក់ទងនឹងករណីនេះលោកអ្នកអាចអញ្ជើញទៅសាកសួរព័ត៌មានផ្ទាល់នៅអង្គភាពច្រកចេញចូលតែមួយរបស់រដ្ឋបាលខេត្តកណ្ដាលឬតាមរយៈទូរស័ព្ទលេខ096 501 5088ឬអាចទៅសាកសួរមន្ត្រីជំនាញផ្ទាល់នៅមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តកណ្ដាលឬតាមរយៈលេខទូរស័ព្ទ023 425 576ចាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនជាទីគោរពនិងជាទីមេត្រីចានៅពេលនេះកម្មវិធីចំណេះដឹងទូទៅដែលរៀបចំឡើងដោយវិទ្យុជាតិខេត្តកណ្ដាលក៏ឈានដល់ទីបញ្ចប់នាងខ្ញុំសង្ឃឹមថាអត្ថបទនេះបានក្លាយទៅជាចំណេះដឹងបន្ថែមជូនលោកស្រីអ្នកនាងកញ្ញាជាពិសេសបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលដែលមិនទាន់បានជ្រាបពីព័ត៌មាននេះចានៅពេលនេះនាងខ្ញុំនិងក្រុមការងារនៃវិទ្យុជាតិខេត្តកណ្ដាលសូមអរគុណសូមជម្រាបលា